buy for me. This one. Which one? This one. ថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាណាមកដើរផ្សារជាមួយខ្ញុំនឹងឲ្យដើរមើលគេទិញអីវ៉ាន់ហើយផ្សារហ្នឹងគឺជាផ្សារទំនើបមួយនៅក្នុងប្រទេសអូស្ត្រាលីព្រោះក្រុមឲ្យបងប្អូនខ្លះគាត់ទៅសួរខ្ញុំថានៅណាផ្សារនៅណាចឹងខ្ញុំប្រាប់ណាគឺនៅប្រទេសអូស្ត្រាលីហើយផ្សារហ្នឹងគឺមានឈ្មោះថា Garden City Shopping Center